បាទឥឡូវក្រុមការងារយើងកំពុងតែរៀបចំបាញ់ថ្នាំបាទដើម្បីរៀបចំប្រក់បាទគឺយើងតឡើងក្រុងរួចរាល់ហើយបាទគឺអឺអឺយើងប្រក់ពណ៌ blue បាទគឺម៉ូនីដាគាត់ធ្វើប្រវែង9ម៉ែត្រហក់មកមុខ6ម៉ែត្របាទអាចចតឡានបានអឺ4គ្រឿងបាទគឺស្រស់ស្អាតមែនទែនបាទពណ៌នេះដែរអាចកើតកម្ដៅបានរហូតដល់80%បាទអឺមើលទៅស្រឡះស្រស់ស្អាតមែនទែនបាទអឺគឺយើងប្រើជើងសសរសសរទីមូល9និងយើងប្រើវង25ទីមូល21បាទអឺហ្នឹងហើយបងប្អូនបើសិនជាបងប្អូនមានតម្រូវការធ្វើដបូប្រភេទរោងចតឡានបងប្អូនអាចពិចារណាមើលម៉ូតនេះបានបាទគឺស្រឡះស្រឡះហើយអឺអឺស្រស់ស្អាតបាទបើសិនជាបងប្អូនមានទីធ្លាស្រឡះសម្រាប់អឺធ្វើបងប្អូនអាចពិចារណាមើលម៉ូតនេះបានបញ្ជាក់បងប្អូនម៉ូតនេះដែរគឺយើងតឡើងចេញពីកន្លែងទៅស្រាប់ស្រាប់តែម្ដងបាទគឺយើងអត់ដឹកដែកទៅធ្វើនៅនោះទេគឺយើងតឡើងគ្រោងចេញជារូបរាងហើយអស់មិនយើងយកទៅការដ្ឋានបាទអញ្ចឹងវាវាវាលឿនបាទវាលឿនក្នុង